Condanas Happening Condo The Diamond Home និងជាអគ្គនាយកក្រុមហ៊ុន Firebrick Sibling បានមានប្រសាសន៍ថាគោលបំណងនៅក្នុងសិក្ខាសាលានេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីជំរុញឲ្យប្រជាពលរដ្ឋបានសិក្សាបន្ថែមទៀតពីការសម្រេចចិត្តក្នុងការវិនិយោគនិងប្រភពទុនជាវិងការសម្រេចចិត្តដែលគ្មានមូលដ្ឋានដែលវាអាចឲ្យយើងបរាជ័យចា៎ជាបន្តសូមស្ដាប់ប្រសាសន៍របស់លោក Condanasខ្ញុំបាទឈ្មោះ Condanas គឺជា CEO នៃក្រុមហ៊ុន 7-in-1 ដែលថ្ងៃនេះគឺក្រុមហ៊ុន 7-in-1 យើងគឺមាននៅបេសកកម្មដ៏ពិសេសអស្ចារ្យមួយដែលយើងទាំងអស់គ្នាបានធ្វើដំណើរមកសាធារណរដ្ឋកូរ៉េនៅក្នុងថ្ងៃនេះដើម្បីរៀបចំនៅកម្មវិធីសិក្ខាសាលាស្ដីអំពីឱកាសក្លាយជាអ្នកជំនាញអចលនទ្រព្យដែលនៅក្នុងនោះដែរគឺមាននៅការចែកចាយបទពិសោធន៍ជាច្រើនហើយនឹងចំណេះដឹងតាក់ទងជាមួយនឹងវិស័យអចលនទ្រព្យជាច្រើនដែលរៀបចំនឹងចែកចាយដល់ខ្ញុំបាទ Condanas ជាមួយនឹងអ្នកស្រីថាន់វណ្ថាដែលគេហៅថាស្ថេលីនៅវណ្ថាគឺមកពីខេត្តកំពតយើងទាំងពីរអ្នករួមគ្នាជាមួយនឹងក្រុម7-in-1ធ្វើការចែកចាយនៅបទពិសោធន៍តាក់ទងជាមួយនឹងការរៀបចំលុយកាក់ការរៀបចំចំណេះដឹងហិរញ្ញវត្ថុការប្រើប្រាស់លុយឲ្យវាដើម្បីធ្វើការវិនិយោគលើវិស័យចលទ្រព្យហើយនឹងជំនាញក្នុងការមើលដីធ្លីកុំឲ្យខ្លាយខ្លួនទៅជាអ្នករងគ្រោះឬក៏ជនរងគ្រោះចលទ្រព្យនេះគឺជាបេសកកម្មរបស់ក្រុម7-in-1ដែលយើងមកទីនេះហើយឃើញថាយើងមាននៅជោគជ័យខ្លាំងមែនទែនដោយសារតែលើនេះគឺកម្មវិធីសិក្ខាសាលារបស់យើងគឺបានបញ្ចប់យ៉ាងពេញលេញហើយបរិបូរតាំងពីដើមរហូតដល់ចប់ឃើញថាបងប្អូនមានការចូលរួមមានសកម្មភាពចូលរួម 100% តែម្ដងហើយមានការអបអរសាទរនិងសក្តីសំណោះនេះរំភើបចេញពីក្នុងចិត្តតែម្ដងបាទរាល់សកម្មភាពទាំងឡាយទាំងការចំណាប់អារម្មណ៍ទាំងមតិយោបល់ឃើញថាមានភាពពេញចិត្តហើយនឹងគាត់ចូលរួមពេញដៃពេញជើងទាំងអស់រហូតដល់បញ្ចប់កម្មវិធីហើយយើងបានសំណេះសំណាលគ្នាបង្ហាញពីចំណាប់អារម្មណ៍គឺអស្ចារ្យមែនទែនហើយនេះគឺជាលើកទី1របស់ក្រុម7-in-1ដែលមកដល់ប្រទេសកូរ៉េនៅពេលនេះហើយគូបញ្ជាក់ផងដែរថាមូលហេតុដែលយើងមកទីនេះដូចជាខ្ញុំជម្រាបជូនពីខាងដើមអញ្ចឹងហើយដោយមួយទៀតគឺដោយសារតែមានសំណូមពរជាច្រើនតាក់ទងជាមួយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលគាត់អញ្ជើញមកកាន់ប្រទេសកូរ៉េនេះហើយគាត់មានសំណូមពរជាច្រើនដែលគាត់បានខលបានផ្ញើតាម Messenger ហើយឬក៏ព័ត៌មានផ្សេងទៀតណាតាម LINE តាមអីហ្នឹងគឺសំណូមពរឲ្យក្រុមហ៊ុន 7-in-1 យើងធ្វើការចែកចំណែកនៅបទពិសោធន៍និងចំណេះដឹងផ្សេងៗតាក់ទងចំណេះដឹងផ្នែកផ្នត់គំនិតផ្នែកអចលទ្រព្យហើយនឹងការរៀបចំដោយកាក់របស់គាត់ព្រោះថាគាត់រកបានលុយជួនកាលគាត់មិនដឹងធ្វើអីអញ្ចឹងយើងបញ្ចូលគាត់អំពីការវិនិយោគហើយវិនិយោគបែបណាទើបចំណេញវិនិយោគបែបណាមានហានិភ័យអញ្ចឹងនេះគឺជាខ្លឹមសារសំខាន់ដែលក្រុមហ៊ុន 7-in-1 របស់យើងដែលដឹកនាំដោយខ្ញុំបាទជា CEO Condanas ជាមួយនឹងបងប្អូនទាំងអស់មានដូចជាលោកប្រធានផ្នែកទីផ្សារគឺលោកជាច្រូចបាទលោកជាច្រូចហើយលោកកៅកូឈឿងលោកវឌ្ឍនាអ្នកស្រីថាន់វណ្ណថានិងបងប្រុសសមេតហើយនិងសូលីនគ្នាយើងទាំង7នាក់គឺយើងបានចូលរួមហើយប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តក្នុងគូបំណងដើម្បីឲ្យបងប្អូនប្រជាពលកររបស់យើងនៅប្រទេសកូរ៉េនឹងគឺមានការផ្លាស់ប្ដូរហើយបង្កើតនៅអ្វីថ្មីបង្កើតនៅគេហៅថាកម្រិតការយល់ដឹងនិងជីវភាពដោយប្រើប្រាស់នៅលុយកាក់ដែលគាត់បានផ្លាស់ប្ដូរដោយញើសឈាមដោយកម្លាំងរបស់គាត់នោះឲ្យមានប្រយោជន៍ហើយកើនឡើងទ្វេដងប្រកបដោយសុវត្ថិភាពបាទនេះគឺជាអ្វីដែលយើងចង់បាននៅក្នុងអង្គសិក្ខាសាលាទាំងមូលហើយគូបញ្ជាក់ផងដែរថាចំពោះការចូលរួមគឺយើងធ្វើនៅហាងម្ហូបខ្មែរក្រោមដីនៅខាងប្រទេសកូរ៉េនៅទីក្រុងសូវុនប្រទេសកូរ៉េហើយនៅថ្ងៃទី30ខែ7ខែកក្កដាឆ្នាំ2017ហើយចំពោះសិក្ខាកម្មចូលរួមមានប្រមាណ7-200នាក់បាទពីដែលអញ្ជើញមកពីគ្រប់បណ្ដាតំបន់ផ្សេងផ្សេងនៅទូទាំងប្រទេសកូរ៉េតែម្ដងហើយពួកគាត់ធ្វើដំណើរមកតាមរយៈឡានក្រុងក៏ដូចជាឡានដូចជារថភ្លើងក្រោមដីដែលអ្នកខ្លះគាត់ធ្វើដំណើរមកតាំងពីមួយយប់គាត់មើលមកមុនតែម្ដងមកគេងចាំហើយអ្នកខ្លះទៀតហ្នឹងគឺគាត់ធ្វើដំណើរ 3-4 ម៉ោងបាទដោយសារតែចិត្តឆន្ទៈចំណាប់អារម្មណ៍ហើយនឹងមាននៅគេហៅថាគោដៅមាននៅមហិច្ឆតាក្នុងការផ្លាស់ប្ដូរនៅផ្លាត់គំនិតនិងការរៀនសូត្រនៅចំណងថ្មីនិងបទពិសោធន៍ពីខាងវេកមិនដែលមានបទពិសោធន៍នោះគឺគាត់ធ្វើការលះបង់ច្រើនមែនទែននេះគឺជាកត្តាជំរុញទឹកចិត្តឲ្យក្រុម 7-in-1 របស់យើងដែលសហការជាមួយនឹងក្រុម Cash Floweria
ដែលដឹកនាំដោយពេជ្រលុចនៅខាងប្រទេសកូរ៉េនិងចាងធីដែលជាប្រធានសមាគមនៅកូរ៉េនេះគឺយើងទាំង3នាក់បានរួបរួមសាមគ្គីគ្នាដើម្បីជំរុញឲ្យមាននៅអង្គសខាស្រីឯកឧត្តមឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅប្រទេសកូរ៉េដែលបានអញ្ជើញចូលរួមធ្វើបទសំណេះសំណាលជាមួយនឹងបងប្អូនជាពលកររបស់យើងដើម្បីមានការចំណងរឹតចំណងមិត្តភាពក៏ដូចជាមានការប្រឹក្សាយោបល់ផ្សេងៗតាក់ទងជាមួយនឹងការរស់នៅនិងការបម្រើការនៅក្នុងប្រទេសកូរ៉េនេះផងដែរបាទទ្របហើយបន្ទាប់ពីបញ្ចប់នៅអង្គសខាសាលាដ៏អស្ចារ្យមួយនេះគឺខ្ញុំបាទមាននៅមតិផ្ដាំផ្ញើទៅដល់បងប្អូនសខាកម្មទាំងអស់ដែលបានចូលរួមនៅថ្ងៃនេះគឺខ្ញុំបាទសូមផ្ដាំផ្ញើថាចំពោះកលិះសំខាន់នៅក្នុងអចលទ្រព្យនោះគឺសូមបងប្អូនធ្វើការយកមេរៀនដែលបងប្អូនរៀននៅថ្ងៃនេះយកទៅអនុវត្តជាក់ស្ដែងណាមិនខ្វល់ថាបងប្អូនបានទទួលបានតិចឬច្រើនទេតែសំខាន់បងប្អូនធ្វើការអនុវត្តដើម្បីបង្កើតជាលទ្ធផលជូនខ្លួនបងប្អូនផ្ទាល់តែម្ដងណាមានតែការអនុវត្តតែមួយគត់ទើបធ្វើឲ្យបង្កើតបានលទ្ធផលសម្រាប់បងប្អូន